បើ40ឆ្នាំវានៅលើតាពោតអពោតខ្មែរក្រហមអពោតខ្មែរក្រហមឈប់ឡើយម្យ៉ាងដែរហើយបងប្អូនអាងអីរាល់ថ្ងៃហ្នឹងពូទីនគេអាងអាវុធបលាយលោកណាចិនគេអាងមានលុយឲ្យគេខ្ចីចៃមានលុយឲ្យគេខ្ចីហើយមិនហត់មានលក្ខខណ្ឌទេអេពួកនេះគេមានមួយយ៉ាងមួយយ៉ាងម្នាក់ណាកំចោកំចោមួយពួកគេបាទទេហ៊ុនសែនណាខឹងប្រកួតចាញ់គេអាងលួចប្រកួតឈ្នះគេអាងលួចអប្រកួតបោះឆ្នោតឲ្យឈ្នះគេអាងលួចដល់ពេលប្រកួតប្រជែងដឹកនាំឲ្យរីកចម្រើនអត់ឈ្នះគេអាងអពោតអាងអពោតអាងខ្វែកហងនេះណាពួកឯងស្អីគេអ្ហាឯងមើលកបោកខ្វែកហងមកអេយ៉ាងដែរបងប្អូនហើយដល់ចឹងទៅអស់សំណើចដែរគេដល់ពេលគេណាដូចអាមេរិកកាំងដូចអីគេអាងសេដ្ឋកិច្ចគេអាងការដឹកនាំរបស់គេខ្លាំងចឹងទៅគេអាងមួយយ៉ាងអ្នកទៅគេអាងប្រជាពលរដ្ឋដល់អាមេរិកកាំងគេអាងប្រជាពលរដ្ឋដោយសារគេឡើងកាន់អំណាចមកដោយសារប្រជាពលរដ្ឋអញ្ចឹងហើយគ្រប់ទាំងហើមចេញចូលអស់គេគិតគូររឿងប្រជាពលរដ្ឋគេដល់ឡាពូទីនម្យ៉ាងដែរគេអាងហើយតែញេញ៉ៃឲ្យគុំធ្វើគុំប្រហើនណាប្រយ័ត្នអញបាញ់ប៉ារវ៉ាណូអីពួកអនីយ៉ាប់មែនវើយណាអីចាំបាញ់ញ៉ៃអីបាញ់បាញ់មកមានណាគេទៅថាឆ្អីបាញ់មកអានេះដូចកូនក្មេងណាឯងតែជាន់ជើងឯងវាយឯងជាន់ជើងឯងវាយដល់គេមានតន់ជាន់ជើងហ្នឹងគេដាក់ផាច់តែមានឯងដួលខ្ពៀណាពូទីនជាងឯងឲ្យតែញយឲ្យតែអីគេអាងអីប៉ារវ៉ាណូអាងអីមីស៊ីលគង់ឯណាគង់ឯណាដួលខ្ពៀរបស់គេម្យ៉ាងដែរអាចជ្រាបសួរបងបងប៉ាក់ចាន់លីបាទជ្រាបសួរយាយធឿនបាទលោកយាយធឿននិងយាយនឹងជ្រាបសួរយាយណាមបាទជ្រាបសួរជូលីជ្រាបសួរអ្នកមីងកែវដាវីមុនគេតែម្ដងកាហ្វេពេលព្រឹកបើពេលមុនគិតច្រើនណាពេលមុនថាអូយើងប្រកួតឈ្នះហ៊ុនសែនទេពិបាកណាពិបាករកវិធីសាស្ត្រដើម្បីដកតកូលហ៊ុនចេញដល់ឥឡូវនេះមានអីអង្គុយផឹកកាហ្វេទៅបងើចុះមានអីទៀតបងប្អូនណានៅក្នុងពេលនេះខ្ញុំប្រាប់បងប្អូននៅពេលនេះគឺជាពេលដែលអំណោយផលយើងហើយយើងបាច់ធ្វើអីទេអង្គុយចាំតសោយទៅព្រោះអីព្រោះនៅប្រទេសកម្ពុជាឥឡូវហ្នឹងវាមានតួពីរសំខាន់កំពុងតែប្រកួតប្រជែងគ្នាបាទដោយសារកម្ពុជាឥឡូវហ្នឹងវាមិនមែនជារបស់ប្រជាពលរដ្ឋរបស់ប្រទេសកម្ពុជាទេវារបស់ប្រជាចិនហើយគ្រប់គ្រងដោយចិនហើយបាទអញ្ចឹងលោកហ៊ុនសែននិងហ៊ុនម៉ាណែតហ្នឹងគាត់តែជាអាយ៉ងគាត់តែជាទីញម៉ងសម្រាប់តែគេឲ្យណាប្រជាឲ្យធ្វើអីធ្វើនឹងហ្នឹងវាមានអីឥទ្ធិពលអីអញ្ចឹងវាប្រទេសកម្ពុជាឥឡូវคล้ายទៅជាទីក្រុងចិនបើយើងនិយាយចំទៅទីក្រុងចិនមួយហើយបែចិនគ្រប់គ្រងដូច្នេះយើងត្រូវតែមានគោលនយោបាយមួយប្រាប់ទៅអាមេរិកបាទអត់មានអីនិយាយទេបាទនិយាយប៉ណ្ណឹងណាឥឡូវអ្នកឯងឲ្យចិនដាក់កងទ័ពនៅប្រទេសកម្ពុជាធ្វើភ្ជុះទៅភ្លៀងនៅតំបន់អាស៊ីឬយ៉ាងម៉េចណាយើងសួរអាមេរិកកាំងវិញហើយយើងត្រូវធ្វើកិច្ចការការនឹងវិញបាទដល់ពេលយើងទៅសោចផឹកកាហ្វេសោចម្ដងដៃរញហ៊ុនសែនរញទៅតកប់ថានយោបាយមិនមែនធម្មតាទេបងប្អូនណាតែដើរខុសហើយគឺតោហើយបាទគឺតោហើយធ្លាក់ទឹកហើយបងប្អូនចំណាំមើលចាំមើលជាមួយយ៉ាត់វិរមថាប្រទេសណាក៏ដោយណាឲ្យតែប្រឆាំងជាមួយសហរដ្ឋអាមេរិកហើយក៏ក្លឿនមិនយូរទេបងគំថាចូលរូងដីចេញនៅណាក៏មិនរួចខ្លួនដែរបងប្អូនណាមិនបាច់អញ្ចឹងថាអង្គុយសោយទៅបាច់បារម្ភ
โอ้ฮุนรอไงนึงกี่สบายก็ดาวสะโพดเปลี่ยนยนต์ออกไอ้ปีประมาณไงมุนนึงដោយសារអីដោយសារបញ្ហាទាំងអស់នេះវាលែងជាបញ្ហារបស់គណៈបពប្រឆាំងទៀតហើយវាជាបញ្ហារបស់ពិភពលោកឥឡូវយើងសម័យមើលចិនគេមិនទៅអភិវឌ្ឍប្រទេសកម្ពុជាហ្វ្រីហ្វ្រីទេគេមិនមែនទៅធ្វើពលានយន្តហោះទៅធ្វើកលែងដូចសមុទ្ររៀមអីទៅធ្វើកលែងទីតាំងចតនាវាងុយទឹកអីកប៉ាល់ចំណាយលុយដើម្បីអ្នកណាគេដើម្បីតែខ្លួនគេហ្នឹងណាហើយដល់គេយល់លេះថាដើម្បីតកូលហ៊ុនដើម្បីការពារប្រទេសកម្ពុជាយើងវាមួយយ៉ាងម្នាក់បងប្អូនវាយ៉ាងម្នាក់បើសិនចិនទៅជួយយើងដើម្បីតែការពារយួនកុំឲ្យឈ្លានពានទឹកដីកម្ពុជាអាហ្នឹងវាលោសិចស្ដាប់ទៅលយហ្មងបាទប៉ុន្តែចិនមិនមែនទៅធ្វើដើម្បីការពារកម្ពុជាទេគឺការពារប្រទេសចិននេះនោះវិញទេបាទដោយសារអីដោយសារកលែងប្រយុទ្ធបាទវាអត់មានបើប្រយុទ្ធនៅប្រទេសចិនវាខ្ទេចចិនអញ្ចឹងបើប្រយុទ្ធនៅប្រទេសកលែងប្រទេសកម្ពុជាវាខ្ទេចតែកម្ពុជាទៅមិនខ្ទេចអីចិនបាទអញ្ចឹងវាជារឿងមួយដ៏គ្រោះថ្នាក់បាទអាងអីតិចយើប្រើមីស៊ីលប្រើមីស៊ីលឥឡូវអាមេរិកកាំងធ្វើមិនដឹងហើយចង់អីគេចង់គម្រាមបាញ់ប៉ារ៉ាវ៉ាណូពីមុនគេបារម្ភយើងមើលប្រទេសសេរីគេអត់និយាយទេភាគច្រើនគេធ្វើបាទគេមិននិយាយតែប្រទេសតែប្រដាសទេតែនិយាយគេធ្វើហើយមូលហេតុអីបានគេទុកឲ្យរុស្ស៊ីក្អឺតក្អូមទុកឲ្យចិនក្អឺតក្អូមព្រោះកាលណាយើងជាប្រទេសសេរីដែលគោរពនៅលទ្ធិប្រជាធិបតេយ្យយើងគោរពនៅភាពត្រឹមត្រូវគុណធម៌សច្ចធម៌ហើយបើយើងនៅសុកសុកយើងទៅវាយប្រទេសគេអាហ្នឹងវាអត់ត្រឹមត្រូវទេបាទគឺដូចជាយើងគាត់តែរឿងអ៊ីសរ៉ាអែលប៉ុណ្ណឹងគេកល់ទោសឃើញជំវិញពិភពលោកបាទទោះបីជាអ៊ីសរ៉ាអែលនឹងធ្វើការពារខ្លួនក៏ដោយបាទប៉ុន្តែយើងត្រូវមើលថាដើមចំគឺពួកគេមកធ្វើអ៊ីសរ៉ាអែលមុននេះបាទអញ្ចឹងអ៊ីសរ៉ាអែលมันអាចទុកឱកាសនឹងឲ្យហួសបានទេអ៊ីសរ៉ាអែលនឹងអាមេរិកកាំងតែមួយបងប្អូនវាមិនខុសគ្នាព្រោះអ្នកគ្រប់គ្រងអ៊ីសរ៉ាអែលនឹងអាមេរិកកាំងដែរនោះបាទដូចរុស្ស៊ីដាក់ដឹងនៅអង្គការសហជីវជាតិអីអាមេរិកកាំងវេតូនោះបាទឱកាសគេឧបមាថារុស្ស៊ីអត់ទេអ៊ីសរ៉ាអែលរងចាំឱកាសនឹងយូរហើយដោយសារគេធ្វើទុកបុកម្នេញអ៊ីសរ៉ាអែលនឹងច្រើនវាយច្រើនសារច្រើនលើកវីរុសនៅពិបាកអញ្ចឹងអ៊ីសរ៉ាអែលទៅវាយគេដោយអត់មានផុសតាងអីវាអត់ល្អមើលអញ្ចឹងគេចាំតែឱកាសតើចាំឱកាសតែគេដាក់មកគេលេងទៅវិញហើយលេងអត់ថយទេបាទគឺអត់មានចាំស្អែកទៀតទេបាទគឺអត់មានចាំឲ្យអ្នកឯងមកវាយលើក្រោយទៀតទេគឺគេសម្អាតយល់ម្ដងបាទសម្អាតដល់តលខ្ទេចអញ្ចឹងមិនថារុស្ស៊ីមិនថាចិនទេបងប្អូនណាគេចាំតែឱកាសទេបើសិនជារុស្ស៊ីនឹងធ្វើខុសលក្ខន្តិកៈពិភពលោកគេដាក់អើយហើយយើងដឹងហើយអាមេរិកកាំងតែវាដាក់គោលដៅទៅសម្លាប់មេតបណាឬក៏មេដឹកនាំណាបងប្អូនដែរឃើញរួចខ្លួនទេអត់រួចខ្លួនទេណាតាមដាក់តលពឹងណាដូចអ៊ីស្រាអែលបាញ់ក្រុមហាម៉ាស់យើងឃើញដាក់អាមេតបប្រមាណហ្នឹងឃើញងាប់មិនចេះតិចអ្នកហើយតែអញ្ចឹងពូទីននេះវិញហ្នឹងឲ្យតែធ្វើសកម្មភាពដែលរំលោភទៅគេធ្ងន់ធ្ងរគេដាក់ហើយបាទអាមេរិកចាំតែឱកាសហ្នឹងតែដូចរងហើយវិញគេចាំតែឱកាសហ្នឹងតែគេចាំឱកាសទៅធ្វើមកហើយធម្មតាបើគេមិនធ្វើយើងមិនទៅធ្វើគេកើតបាទយើងមិនអាចនៅនៅសុខសុខទៅវាយគេបានទេហើយប្រទេសយើងជាមហាអំណាចប្រទេសយើងប្រទេសអាមេរិកជាអ្នកគោរពលទ្ធិប្រជាធិបតេយ្យមានគុណធម៌ហើយនៅសុខសុខទៅវាយគេវាមិនល្អមើលគេតកល់ទោសពេញពិភពលោកឬអត់ទេស្រែកទៅស្រែកទៅប៉ុន្តែគេដឹកជំនួយទៅឲ្យអ៊ុយក្រែនដដែលហ្នឹងស្រែកទៅចេះតែស្រែកអូហ៊ានទៅដឹកជំនួយហ៊ានកាលអ៊ីសរ៉ាអែលមិនអញ្ចឹងអ៊ីសរ៉ាអែលគេថាអូតែអ៊ីសរ៉ាអែលចូលទៅដល់កន្លែងទៅវាយដល់ក្រុមហាម៉ាស់កន្លែងនេះស្អីគេកាលហ្នឹងគេហៅស្អីគេបាទទៅវាយដល់ផ្ទះនិយាយវាយដល់ផ្ទះមានអីដល់ពេលអ៊ីសរ៉ាអែលវាយមិនត្រឹមទៅវាយយកទឹកទៅបូមបលិចទៀតមានឃើញណាប្រទេសជុំវិញ
ប្រទេសដែលស្រែកនឹងមានណាហ៊ានក្អកស្កាត់មាត់ឲ្យជ្រាបហើយសួរដោយអូរ៉ង់ហ្នឹងអូរ៉ង់ក្អឺតកតុមអឺតកតុមបើសិនគេដាក់ខ្ចប់បាទហើយគេពួកហ្នឹងដាក់មិនចេះតែបាញ់ប្រទេសតែផ្ដាស់ទេតែរ៉ូម៉ានិចដាក់ទី1គឺឃ្លាំងអាវុធហ្នឹងទី2គឺអាមេដឹកនាំហ្នឹងឯងដាក់មុនគេនោះផាច់ដួលមេដឹកនាំមួយចាប់អត់ហ្នឹងបាទប្រទេសនេះទៅណាមុខទៀតបាទដាក់អាមេដឹកនាំមួយភើងដួលទៅបាទចាប់ដោយរុស្ស៊ីអញ្ចឹងរុស្ស៊ីឥឡូវគេថាអូឲ្យតានេះឥឡូវគម្រាមទៀតហើយគម្រាមខ្ញុំឃើញគម្រាម3 4ដងហើយបាទខ្ញុំមើលព័ត៌មានទៅពូទីនគម្រាម3 4ដងហើយថាឲ្យតាពួកនឹងហ៊ានតែផ្ដាល់ជំនួយឲ្យអ៊ុយក្រែនអីចេះចោះចេះចោះដឹងប្រើគេគម្រាមប្រើអាវុធនុយក្លេអ៊ែរមានណាគេនៅដឹកដែរមានប្រទេសខ្លះកងត្រារហូតដល់ប្រហែល10ឆ្នាំបាទគាត់នៅផ្ដាល់ជំនួយឲ្យអ៊ុយក្រែន10ឆ្នាំបាទអញ្ចឹងកុំឲ្យចេះតែហ៊ានណាកុំឲ្យចេះតែប្រហើនណាក៏ប្រហើនណាហ៊ុនសែនណាដោយសារគាត់ទល់ច្រកគាត់ដឹងធ្វើម៉េចទេដោយសារគាត់ទល់ច្រកមិនដឹងថាដោះស្រាយយ៉ាងម៉េចព្រោះយើងមើលឥឡូវយើងយួរយើងយួរយើងទៅគិតមើលបើសិនជាហ៊ុនសែនឲ្យមានបើកសេរីភាពហើយដើម្បីឲ្យប្រទេសសេរីទាំងអស់គេចូលទៅអភិវឌ្ឍប្រទេសកម្ពុជាគេទៅជួយជំនួយដូចដើមវិញគេទៅអភិវឌ្ឍប្រទេសកម្ពុជាគេមានលក្ខខណ្ឌគេប្រទេសកម្ពុជាយើងប៉ុណ្ណឹងណាបើសិនយើងដើរតែកដាលប្រទេសយើងប្រទេសថៃប្រទេសវៀតណាមមិនអាចដើរទាន់យើងទេប្រទេសយើងរីកចម្រើនជាងគេហើយបញ្ហាសង្គ្រាមគ្រប់ចំនួនទាំងអស់តែងតែកម្ពុជាតែងតែធ្លាក់នៅក្នុងសង្គ្រាមនយោបាយបរទេសរហូតអត់ដែលកិច្ចអត់ដែលកិច្ចរួចទេដូចថៃគេកិច្ចរហូតគេអត់ដែលចូលលូកលាន់ទេប៉ុន្តែកម្ពុជាយើងលូករហូតចូលរហូតបាទគឺស្មោះត្រង់ហ្នឹងជាមួយនឹងចិនហ្នឹងគឺស្មោះត្រង់យូរយារហើយគួរតែមកដល់ពេលនេះគួរតែបានផលឲ្យវាល្អណាវាមិនឃើញចុះបើយើងទៅសែបគប់តែមនុស្សខុសដោយយើងសែកគប់ពីលអញ្ចឹងតែយើងសែកគប់មិត្តភ័ក្ដិផឹកស្រាយើងសែកគប់អ្នកជក់ថ្នាំហើយអញ្ចឹងបើយើងសែកគប់មនុស្សល្អអញ្ចឹងអាការសែកគប់មនុស្សហ្នឹងល្អបាទដែលយើងត្រូវមើលទៅសម្លឹងឲ្យបានមែនទែនបាទគឺយើងមិនចេះថាសែកគប់នៅមិត្តភ័ក្ដិណាដែលមិនល្អហើយយើងសែកគប់អាហ្នឹងវាទៅតាមហ្នឹងហើយបាទគឺយើងវាដូចយើងប្រទេសជាតិអញ្ចឹងកាលណាយើងទៅគ្រប់គ្រងតែប្រទេសដែលដឹកនាំបែបដាច់ការអញ្ចឹងអាប្រទេសយើងវាអត់ដែលរីកចម្រើនទេវាទៅតែអញ្ចឹងឯងមកគឺនៅលហេមលហាមរហូតណាអញ្ចឹងយើងមើលថាលោកហ៊ុនសែនគាត់មិនអាចធ្វើអីលើសហ្នឹងទេព្រោះអីព្រោះរាល់ថ្ងៃនេះគាត់ជាពាក់បំណុលចិនហ្នឹងសឹងតែជាងពាក់កដាលហើយជាងពាក់កដាលនៃបំណុលហើយបានន័យថាបំណុលប្រហែល10000ប្រហែលនេះផ្លេចបាត់ហើយ10000លានក្នុងបំណុលដែលជាពាក់បរទេសទាំងអស់គឺជាពាក់ចិនហ្នឹងជាងពាក់កដាលអញ្ចឹងឥឡូវឲ្យគាត់ទៅសម្រាប់ចិត្តទៅផ្លូវណាបើសិនជាគាត់បើកលំហសេរីភាពឲ្យមានការបោះឆ្នោតត្រឹមត្រូវគណៈបកប្រជាជននឹងចាញ់ហើយគណៈបកប្រជាជននឹងចាញ់តកូលហ៊ុននឹងរលាយបាទគឺអត់មាននៅក្នុងប្រទេសកម្ពុជាតទៀតបានទេមានតែរត់ចោលស្រុកឯងបើឲ្យនៅអត់បានទេទី1មហូតហេតុអីបាននៅអត់បានព្រោះគាត់បានប្រព្រឹត្តកំហុសច្រើនគ្រាន់តែគាត់ពាក់ព័ន្ធនឹងរឿងព្រំដែនវៀតណាមហ៊ុនសែនជាប់គុក7សណ្ដានក៏ជាប់គុកអត់រួចទោសនឹងដែរពូអាតោះក្បត់ជាតិដែលកាត់ទឹកដីយកទៅឲ្យគេនេះអាហ្នឹងអូបាទជាប់គុកអត់មានថ្ងៃលេងទេបាទគឺដោយសារអីដោយសារគាត់បានប្រព្រឹត្តកំហុសនឹងមួយកំហុសទី2គឺគាត់បើកដៃឲ្យជនបរទេសបំផ្លាញធនធានធម្មជាតិបាទដូចជាព្រៃឈើរ៉ែត្បូងមាសពេជ្រអីហ្នឹងគឺបំផ្លាញប្រទេសកម្ពុជានឹងរលាយទី2គឺគាត់បង្កើតឲ្យមានការសម្លាប់មនុស្ស
đôi chia sầm mai cỏ pram đôi chia ca sầm lấp mà nu đau y rốt thiệt tật cọ khơi đặt crop bay sầm lấp đi chi vị chi ở đấy chốt học lòng đi và đôi chia sầm lấp lục chi vị chi đi lục chốt vị thi và đây chỉ còn sầm một thương mà thằng on nó cố quật ban và bật cầm hoàng tràn chẳng bao giờ chỉ quật thiệt sao pleen kế tà lạc và tê cam chia đường miên tà lạc ca ai chỉ riêng bờ miên nẹp phải chia thập tay đã đặt nó mà tê và tê cam phải chia tàu tà miên tà lạc ca ai chỉ riêng ắt miên tà lạc ca do tà lạc ca tê lê tà lạc ca đề để chat cắt tôm luôn là on để bị ắt miên này bà chẳng tàu miên tà lạc ca ai chỉ riêng cả nam miên tà lạc ca ai chỉ riêng khi chập đầm cắt tôm nẹp đây là bật khỏi hơi nẹp phải chia thập tay đất non bờ tây ở miền bịa dục dồn lì ở miền bịa ở lược lê nhỉ bố ấy bố thưa tam cho bạc bà cả na dương lược lên việt thưa ao bố anh nhẹ đất non chuẩn non cao tiết ở bờ dương ao bờ ma đời thà nhẹ bờ chia thập bờ tây đất non bờ tây sập tại lược lên tô hỏi hồn sàn bà lược lên tô hỏi hồn sàn lược lên tô hỏi nhẹ để sầm lập mà nuôi tầng ở nắng đó bên nhẹ bờ chia thập bờ tây nhưng tại đất non bờ tây chập đau miền cầm lật mùi á cất ạc rõ thế là thấy cả vì chúng nó hồn sen cái thư ạc rõ vẫn nâng hơi nó nấu tờ lực lên bán cho anh đất non và tế anh còn là phục ở lối rừng ấy lực lên tôi không bán bà chẳng với tao chia miên cầm đất mùi tha và bật ạc rõ thế là chẳng ọt này dưỡng ọt miên chẳng này bên là cao cái cắt tôi không ai có hôm á bờ cái miên ca dục vô tế cái cắt làm sát và đây nó không được bọc mày có hôm hơi cái dục tên và tế để biết bọn nó dùng một đồng bày cắt tổ đẻ và cứ bờ sân chi ôi tòa là ca on trả chiếc cái cắt tổ hỏi cái sao xong dương viết cái sao xong dương tha xong ôi cái bằng cao tòa là ca rồi cái hỏi lôi cắt luôn kê tiết bà một cắt tổ ở không rồi bọc mày có hôm đừng phân tế đòi xa mày được ngon chào dương ọt pro thầy ta cắt tổ bẹp bọn anh đấy bộ anh cầm mà bị bà mày có hôm đấy chừng bà chứ nè con cắt tổ đấy miền chào crom ấy ăn đã chia khai khai tàu hay là ca khai gì tàu nè làm bay sầm rọp sầm ruồi như tàu nhá cắt tàu và mán tăng phi giặt rụng đằng đầy máu cắt tàu nó buồn đập chân nằm máu miền bàn sấy là mì được nón nó ngọt bật miền bàn cắt tàu rồi bao nhiêu chụp khúc bàn bàn khai ngọt bạn chân hai ca cắt tàu ha kê mình trong ban nè và bật toàn lên tầm một cái kê trong ban à nè nấu bị cào cho nó đôi ca chuông đôi cương nhiên chẳng à nè chuột toàn những việc mình sầm khăn đi nè việc chỉ riêng cặp bè cặp bọc cào cặp bọc này phần tay à nè chuông đôi thấm à nè đại trai trai tam phum những cơ cái chỉ cặp bè cặp bọc này quan tài lụa đôi score club gì thì nè trai ro đập bay châm tình cào cặp bọc gì thì chạy chạy phóng chuộng luôn ai phóng bần tay xua ta chắp bộ năng nợ khăn ông đàn nhạc chạy chạy nâng ôi việc ơ cử nhiên ấy ọt ấy to là chắp bộ ạc bàn mường bộ ả nhạc đàn nuông chô thống ạ sai hồn sai sai hồn một nái đó bộ ả nuông chô thằng tao nó ả nâng bán vía xâm át cử nhiên bán nè hay dương thì chắp nhạc chuộng mà ấy bật tê ở phía chìa bộ rớt chương phi liền nhãng hay thì chắp nhạc chuộng mà liền nhẽ có việc mình ó thế và cứ viên nó bậc cao trụ coi như là người tầm khăn cứ chắp ở nhẽ đực nòm chồ đừng mỏng chân mê đực nòm cái đôi chân nhẽ đây dương tàu đăng thà ta rồi bọc mai cả hóm dương thà ở rồi bọc mai cả hóm sầm lập mà nu bằng ọt bài chấm ly mà nu nè bàn tay dương xua thà bột bột nè dương xua thà mai cả hóm kêu sầm phon nó tầm mốc cho nhẽ na nâu bị còi thằng bột bột nâu bị còi thằng mai cả hóm kê tà la cá kì trong sao chứ lúc chập pro anh nè vì nâu bị cào thằng nó vận tải dương ạt prom đừng à na cái nâu bị cào thằng nó na cái nâu không phải cào thằng ở không phải hòm nâu cào thằng bột bột vì cho ba chữ miên nè control miên nè nâu bị cào thằng nó miên nè bị chì à anh đang bàn bọc nó bị tàu đồn luôn đôi sập thằng ngày sập thằng ngày á bởi vì cắt tô hôn sáng tàu cắt tô anh nè nâu bị cào thằng nó hôn sáng tiền ta nè na khác là nâu cào thằng nó hôn sáng rồi ngày nó dừng bắt đầu sầm khánh cứ cầm hoa từ lơ tới sầm đạch đại châu mà hà lột lòng hà ở trà tì nè phần tay dừng dừng tàu rốt thả tao nè na khác đại khóc khất chỉ mùi đường hồn sen
បំផ្លាញខ្មែរណែវាទៅមានខ្សែវាមានបណ្ដាញវាព្រោះហ៊ុនសែនម្នាក់ឯងមិនអាចទៅធ្វើឲ្យប្រទេសកម្ពុជានឹងកលាប់ចាក់បានទេអើវាទាល់តែមានអ្នកខົບខិតមានអ្នករួមចំណែកហើយអ្នករួមចំណែកនឹងអ្នកណាខ្លះមាននៅក្នុងប្រទេសវាមាននៅក្រៅប្រទេសអញ្ចឹងក្រៅប្រទេសនឹងអ្នកណាខ្លះអញ្ចឹងគេទៅរោគទៅរោគហេតុផលនឹងទាំង